ខ្ញុំបានទិញនៅទូរស័ព្ទថ្មីអូខេនៅឯថ្មីគេចាស់យើងហើយខ្ញុំក៏សប្បាយចិត្តដែរដែលបានដូរទូរស័ព្ទថ្មីដើម្បីចែកជូនទៅដល់អ្នកនរគ្នាគឺខ្ញុំទិញទូរស័ព្ទ Realme 5i ហ្នឹងឯងអ្នកនរគ្នាគឺវាខ្ញុំស្រឡាញ់ដែរហើយណាមួយគេអត់លុយផងអញ្ចឹងគឺយើងទិញតែម្ដងទៅទូរស័ព្ទនោះវាកញ្ចាស់ពេកហើយអ្នកនរគ្នាអូខេអានមកវាគឺនេះមានខេសមួយនេះសំបុត្រណែនាំគេឬក៏អ្នកដាក់ស៊ីមហើយអ្នកនរគ្នានេះនេះដាក់ណែនាំមានបានធានារហូតដល់1ឆ្នាំអូខេនេះគឺទូរស័ព្ទតែម្ដងពីលោយដែរអ្នកនរគ្នាឃើញអត់អ្នកនរគ្នាគឺតម្លៃត្រឹមតែ159ដុល្លារតែប៉ុណ្ណោះពីលោយខ្ញុំឆ្លាញ់នេះគឺមានឆ្នាំងខ្សែហើយនឹងកាក់ខ្សែមិនមែនការ Bluetooth ទេអ្នកនរគ្នាគឺថ្មីគេចាស់យើងគឺវាអត់មានលុយអ្នកនរគ្នាធ្វើ YouTube បានតែធ្វើទេអស់លុយទេតែចង់ចែករំលែកទៅដល់អ្នកនរគ្នាគឺអត់អីទេអ្នកនរគ្នាគឺខ្ញុំចង់ចែករំលែកអ្វីដែលខ្ញុំចេះទៅដល់អ្នកនរគ្នាហើយធ្វើ YouTube គឺគ្មានបានលុយទេអ្នកនរគ្នាតែជាផុសទៅស្ដាយវាមិនដឹងធ្វើអីពេលទំនេរគឺចង់ផុសទៅដល់អ្នកឲ្យអ្នកទាំងអស់គ្នាតែម្ដងអូខេនេះវ៉ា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 សាឡយកាមេរ៉ា4ក្រប់នៅខាងមុខ1ក្រប់ទៀតអ្នកទាំងអស់គ្នាឡយកប់សេរី Realme 5i នេះអ្នកទាំងអស់គ្នាឃើញអត់ហើយមានគេ free power bank មួយមាន 20,000 មីលីអំពែអូខេថ្ងៃនេះគឺអត់មានចំណេះដឹងទេគឺទើបតែទិញទូរស័ព្ទថ្មីអញ្ចឹងចង់ unbox ឲ្យអ្នកទាំងអស់គ្នាមើលអរគុណលោកកែចូលរួមទស្សនា complete ជួយចុច subscribe និងចុចស្ញាកណ្ដាលផងដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំទោះជាមិនបានលុយធ្វើ YouTube នឹងក៏ដោយក៏ខ្ញុំចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាអូខេអរគុណលោកកែចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយโอเคบ๊ายบาย